រីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបឆែកលេខ IMEI ទូរស័ព្ទរបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាយើងចូលទៅក្នុងឆែករបៀបឆែក IMEI នេះគឺវាមានពីររបៀបផងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចូលទៅក្នុង setting បាទយើងឆែកទៅក្នុង setting គឺជំហានទី1បាទជំហានទី1គឺបងប្អូនចូលមកអញ្ចឹងហើយបងប្អូនយកពាក្យថា general តោះមកបងប្អូនយកពាក្យថា about មកហើយបងប្អូនអូសចុះមកខាងក្រោមនេះមកគឺជាលេខ IMEI ទូរស័ព្ទរបស់យើងហើយបាទអញ្ចឹងបងប្អូនណាដែលថាគាត់ចង់ឆែកលេខ IMEI ទូរស័ព្ទអត់ដឹងថាឆែកយ៉ាងម៉េចបងប្អូនអាចចូលមើលនៅក្នុងនឹងបានទី1ហើយទី2ទៀតគឺបងប្អូនទាំងអស់គ្នាអាចចុចជាមួយនឹងលេខកូដបាទលេខកូដអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចផ្កាយត្រង់ជ្រូកលេខ06ហើយត្រង់ជ្រូកទៀតមកវានឹងលោត IMEI ទូរស័ព្ទមកហើយអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាបាទឥឡូវយើងចុចត្រង់ជ្រូកមកវានឹងលោតមកបាទនេះគឺជា IMEI ទូរស័ព្ទរបស់យើងផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់កំពុងតែស្វែងរករបៀបឆែក IMEI ទូរស័ព្ទនេះគឺបងប្អូនទាំងអស់គ្នាអាចមើលនៅក្នុងទូរស័ព្ទមើលក្នុងវីដេអូនេះបើសិនជាឃើញវីដេអូនេះហើយបងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ